សងសឹកវិញទេអ្នកម៉ែចាស់កូនដល់ពេលសងសឹកវិញហើយខ្លាំងអីតើឯងចេះឯងឲ្យក្រែងចេះគេចាអ្នកម៉ែខ្ញុំនឹងឲ្យកេងគក់ឡើងទៅដល់លើមេតាអ្នកម៉ែបាក់ប្រេងបាក់ប្រាំងតែនេះសុំជើញមើលសិនទៅជើញក៏មានដូងក៏មានទៅតែបេះមកមិនសុំជើញនេះថាផ្អែមឆ្ងាញ់តែម្ដងអ្នកនេះបោះអានេះក៏ល្អស្រួលហ่ะទៅតែបេះមកថ្មីថ្មីហ៎ស្វាយបាក់ប្រេងក៏បានអ្នកនេះឆ្ងាញ់ផ្អែមត្រជាក់ហ៎ខ្ញុំទៅមានតែផ្អែមជាប់មាត់តែម្ដងអ្នកនាងចាអ្នកនាងបាទតែបេះមកថ្មីថ្មីខ្ញុំដងទេអ្នកនាងនៅស្រស់ស្រស់អ្នកនាងសួស្ដីអ្នកនាងកូនច្បាយខែដល់ស្រស់សភាសុខសប្បាយជាទេចេះសុខសប្បាយតាអត់មានឈឺអីផងនាយស្អីក៏ក្បត់ក្បត់អញ្ចឹងចៅក្រែងសួរថាសុខអត់ប្រាប់ថាសុខរកម៉េចទៀតអូគេឆ្លុះគ្នាក៏យ៉ាមានរឿងអីនាយមកដល់ចង់បង្ករឿងត្មងខ្ញុំសួរសុខទុកត្រឹមត្រីបែរជាឆ្លៃមកវិញយ៉ាងក្រអឺតអូយមែនហើយចាំស្ដាប់បែបអាងជាកូនអ្នកធំហើយមកទៅអត់មានអាងអីទេបើមកនិយាយធម្មតាក៏និយាយធម្មតាវិញទេណែខ្ញុំមិនចេះនិយាយកុំកួនអីទេមកខ្ញុំមករត់តែងផ្លែឈើខ្ញុំមិនចង់មានរឿងនៅតាមផ្លូវអីអញ្ចឹងទេវាអន់វាថោក